ខ្ញុំបាទផនដតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី24ខែមិថុនាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជានៅថ្ងៃនេះបានធ្លាក់ចុះ 2.62 បន្ទុកឬ 0.64% មកនៅ 407.06 ទំហំជួញដូរសរុបនៅមានកម្រិតស្រាលដែលមានភាគហ៊ុនផ្លាស់ដូរដៃចំនួន 78,489 ដែលបានជួញដូរក្នុងតម្លៃសរុប 462.1 លានរៀលឬប្រហែល112,270ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលភាគហ៊ុនក្រុមហ៊ុនចំនួន4បានកើនឡើងនៅថ្ងៃនេះនៅមុខទីផ្សារគឺក្រុមហ៊ុន Pastec Cambodia PLC កើនឡើង 0.93% រៀង20រៀលដល់ 2,160 រៀលក្នុងមួយហ៊ុនក្រុមហ៊ុនសៃកាតតាមពីក្រោយកើនឡើង 0.42% ឬ10រៀលដល់ 2,410 រៀលក្នុងមួយហ៊ុនរដ្ឋកោតទឹកស្វាយ័តក្រុងភ្នំពេញនិងកំពង់ផែស្វាយ័តភ្នំពេញក៏បានមើលឃើញថាតម្លៃភាគហ៊ុនរបស់ខ្លួនបានកើនឡើងផងដែរនៅផ្នែកខាងធ្លាក់ចុះវិញភាគហ៊ុននៃក្រុមហ៊ុនចំនួន3បានធ្លាក់ចុះគឺធនាគារអេស៊ីលីដាជាអ្នកខាតបង់ធំបំផុតនៅថ្ងៃនេះធ្លាក់ចុះ 2.64% ឬ200រៀលមកនៅ 7,380 រៀលក្នុងមួយហ៊ុនគណៈតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញរបស់ក្រុមហ៊ុន Royal Group តាមពីក្រោយដែលមើលឃើញថាធ្លាក់ចុះ 2.28% ឬ50រៀលដល់ 2,132 ក្នុងមួយហ៊ុនកំពង់ផែស្វាយ័តក្រុងព្រះសីហនុក៏បានធ្លាក់ចុះផងដែរនៅលើផ្សារគោលដដាក្រុមហ៊ុន Grand Twin International ដែលជាក្រុមហ៊ុនឧស្សាហកម្មផលិតសម្លៀកបំពាក់និងក្រុមហ៊ុន Mainly Jekut Education នៃផ្នែកសេវាអប់រំភាគហ៊ុនក្រុមហ៊ុនទាំងពីរនេះមិនប្រែប្រួលនេះទេនៅថ្ងៃនេះនៅលើផ្សារកំណើនភាគហ៊ុនទាំងពីរក្រុមហ៊ុនបានធ្លាក់ចុះដោយ DBD Engineering ឃើញថាធ្លាក់ចុះ 8.37% ឬ190រៀលមកនៅ2080រៀលក្នុងមួយហ៊ុនខណៈក្រុមហ៊ុន GSLine ធ្លាក់ចុះ 2.61% ឬ90រៀលមក 3,360 រៀលក្នុងមួយហ៊ុនធនាគារ Acelida ជាថ្មីម្ដងទៀតមានភាគហ៊ុនត្រូវបានជួញដូរខ្ពស់បំផុតនៅថ្ងៃនេះដែលមានភាគហ៊ុនចំនួន 38,110 បានផ្លាស់ដូរដៃក្នុងតម្លៃ 284.8 លានរៀលឬប្រហែល 69,200 ដុល្លារអាមេរិកដែលស្មើនឹងប្រហែល 37% នៃភាគហ៊ុនទាំងមូលដែលត្រូវបានជួញដូរនៅថ្ងៃទី24ខែមិថុនានេះក្រុមហ៊ុន DBD Engineering នៅលើផ្សារកំណើនជាថ្មីម្ដងទៀតក៏ត្រូវបានជួញដូរច្រើនជាងគេទី2ផងដែរជាមួយនឹងភាគហ៊ុនប្រមាណ 22,582 បានផ្លាស់ដូរដៃក្នុងតម្លៃ 47.2 លានរៀលឬ 11,460 ដុល្លារអាមេរិកនេះគឺស្មើនឹង 22% នៃសកម្មភាពជួញដូរនៅលើទីផ្សារមូលបត្រកម្ពុជានៅថ្ងៃនេះខាងផ្នែកព័ត៌មានវិញធនាគារពិភពលោកបានអនុម័តឥណទានចំនួន275លានដុល្លារអាមេរិកដើម្បីគាំទ្រដល់កំណើនសេដ្ឋកិច្ចរយៈពេលវែងនិងភាពធន់របស់កម្ពុជានិងដើម្បីជំរុញនឹងការប្រកួតប្រជែងក្នុងវិស័យឯកជនអន្តរជាតិនេះគឺជាផ្នែកមួយនៃគម្រោងផ្តល់ហិរញ្ញប្បទានគោលនយោបាយកំណើននិងភាពធន់នឹងការអភិវឌ្ឍរបស់ធនាគារពិភពលោកដែលស្វែងរកការដោះស្រាយបញ្ហាប្រឈមផ្នែកសេដ្ឋកិច្ចដែលបន្តកើតមានបន្ទាប់ពីជំងឺរាតត្បាត COVID-19 ចំណែកផ្នែកអត្រាប្តូរប្រាក់ប្រាក់រៀលបានឡើងថ្លៃបន្តិចវិញមក4,122រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកធ្លាក់ចុះបន្តិចមកត្រឹម 105.59តម្លៃប្រេងបានឡើងថ្លៃបន្តិចនៅថ្ងៃច័ន្ទនេះខណៈដែលអ្នកជួញដូរបានថ្លឹងថ្លែងពីការកើនឡើងនៃតម្រូវការប្រេងនៅខែក្តៅខាងមុខរបស់ប្រទេសអាដេកូហញ្ជើងនិងភាពតានតឹងភូមិសាស្ត្រនយោបាយធៀបនឹងប្រាក់ដុល្លារដែលកាន់តែឡើងថ្លៃគូជម្រាបថាប្រាក់ដុល្លារអាមេរិកបានឡើងថ្លៃបន្តិចបើធៀបទៅនឹងរូបិយប័ណ្ណផ្សេងផ្សេងទៀតដោយសារតែប្រេងឆៅនៅលើសកលលោកត្រូវបានប្រើប្រាស់លុយដុល្លារអាមេរិកជាសម្រងតម្លៃឬ quotation នោះការនៃប្រាក់ដុល្លារអាមេរិកកាន់តែរឹងមាំនឹងធ្វើឲ្យតម្លៃប្រេងកាន់តែថ្លៃសម្រាប់អ្នកទិញដែលប្រើប្រាស់រូបិយប័ណ្ណផ្សេងទៀត
ការឡើងថ្លៃនៃប្រាក់ដុល្លារក៏បានដាក់សម្ពាធនាំឲ្យមានការធ្លាក់ចុះនៅតម្លៃប្រេងនិងតម្រូវការប្រេងផងដែរក្រឡេកទៅមើលកិច្ចសន្យាអនាគតប្រេងឆៅប្រេងវិញបានការឡើង15សេនឬ 0.2% នៅ 85.39 ដុល្លារអាមេរិកក្នុងមួយបារ៉ែលអ្នកជំនាញបាននិយាយថាមូលហេតុចម្បងនៃការកើនការឡើងនៃតម្លៃនេះក៏ដោយសារតែការកើនឡើងនៃទំនុកចិត្តដែលស្តុកប្រេងពិភពលោកនឹងធ្លាក់ចុះបើជាមិនរួចនៅក្នុងកំឡុងពេលរដូវក្តៅនៅអតីតកាលជើងហានិភ័យភូមិសាស្ត្រនយោបាយនៅមជ្ឈមបូព៌ានិងការកើនឡើងនៃការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់អ៊ុយក្រែនមកលើរោងចក្រចម្រាញ់ប្រេងរបស់រុស្ស៊ីក៏កំពុងជំរុញនូវកំណើនតម្លៃប្រេងផងដែរបណ្ដាប្រទេសសហភាពអឺរ៉ុបកាលពីថ្ងៃច័ន្ទបានយកព្រមលើកញ្ចប់ទណ្ឌកម្មថ្មីប្រឆាំងនឹងរុស្ស៊ីជំវិញសង្គ្រាមរបស់ខ្លួននៅអ៊ុយក្រែនរួមទាំងការហាមឃាត់លើការផ្ទុកអូស្មានធម្មជាតិរាវរបស់រុស្ស៊ីឡើងវិញនៅក្នុងសហភាពអឺរ៉ុបសម្រាប់ការដឹកជញ្ជូនបន្ថែមទៀតទៅកាន់ប្រទេសទី3តម្លៃមាសបានកើនឡើងនៅពេលដែលទិន្នផលរដ្ឋាភិបាលសហរដ្ឋអាមេរិកបានថយចុះខណៈពេលដែលអ្នកវិនិយោគកំពុងរង់ចាំអាននៅទិន្នន័យអតិផរណានៅចុងសប្តាហ៍នេះដែលនឹងមានឥទ្ធិពលទៅលើកន្លងអត្រាការប្រាក់របស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកមីជួយដូរភ្លៀងភ្លៀង spot gold បានកើនឡើង 0.4% នៅ 2330.56 ដុល្លារអាមេរិកក្នុងមួយអោនបន្ទាប់ពីបានធ្លាក់ចុះ 1% កាលពីថ្ងៃសុក្រដោយសារតែប្រាក់ដុល្លារកាន់តែឡើងថ្លៃអនាគតមីរបស់សហរដ្ឋអាមេរិកបានកើនឡើង 0.5% ដល់ 2343.30 ដុល្លារអាមេរិកពីសន្យាអនាគតភាគហ៊ុនរបស់អាមេរិកបង្ហាញពីភាពឡើងនឹងចុះនៅព្រឹកថ្ងៃច័ន្ទនេះគណៈដែលទីផ្សារក្រុងនឹងចូលដល់សប្តាហ៍ចុងក្រោយនៃខែមិថុនានិងឆមាសទី1នៃឆ្នាំ2024ដែលកិច្ចសន្យាអនាគតនេះក៏ឡើងដល់ចិត្តកម្រិតខ្ពស់បំផុតផងដែរក្រុមហ៊ុនផលិតបន្ទះឈីប NVIDIA បានធ្លាក់ចុះ 4% កាលពីសប្តាហ៍មុនបន្ទាប់ពីការធ្លាក់ចុះ2ដងក្នុងពេលជាប់គ្នាច្រើនជាង 3% កិច្ចសន្យាអនាគត Nasdaq Composite និង S&P 500ទាំងពីរមានការផ្លាស់ប្តូរតិចតួចខណៈអនាគតរបស់ Dow Jones Industrial Average បានធ្លាក់ចុះ 0.3% អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia